បងប្អូនហើយយើងមកធ្វើការអានស៊ីន 22s ជូនបងប្អូនជូន 22s របស់យើងអូខេបងប្អូនគឺថ្មីប្រអប់ទាំងនេះចេញពីរោងចក្រក្នុងហើយនេះគឺជាឈុត memory pad memory pad សំទោសឈុត memory ហើយនិង launch pad គឺនៅចាប់ដល់នេះហើយថ្ងៃនេះយើងមកធ្វើការ unboxing ជូនបងប្រុសវាតាំងពីខាងតោអូខេឥឡូវខ្ញុំធ្វើការហែកវានៅកតាបកាបូបរបស់ដ្រូនមួយហើយធ្វើការបកនេះជា remote controller របស់ M22s ហើយរបៀបបើករបស់វាគឺយើងគ្រាន់តែធ្វើការចុចមួយហើយយើងស្កត់វាជាប់គឺវាដំណើរការបែបនេះណាបងប្អូនហើយសម្រាប់យើងចង់បិទវិញយើងចុចមួយយើងចុចស្កត់ឲ្យជាប់ហើយ3 second គឺវាបិទអូតូហើយនេះជា joystick របស់វាហើយនៅក្នុងកាបូប M22s គឺមានថ្ម original មួយគ្រាប់នេះជា drone ហើយសម្រាប់ drone នេះដែរគឺអាចហោះបានរហូតដល់ 3500 ម៉ែត្រនិងកម្ពស់ 120 ម៉ែត្រហើយសម្រាប់ sensor ការពារបបាវាវិញគឺមានមួយជុំវិញ drone ហើយមួយវិញទៀតបងប្អូនសម្រាប់ model នេះបើសិនជាវាមានបញ្ហាអីគឺវា alert ហោះមករកយើងវិញនៅទីតាំងដែលយើងជាវាផ្ទាល់វិញគឺវាមានប្រព័ន្ធការពារខ្ពស់ហើយយើងធ្វើការបើកវាតបើកតេស្តជូនគាត់អូខេនេះជារូបរាងរបស់ drone យើងសូមដកកាមេរ៉ាមកគឺបែបនេះគឺវាធ្វើការបើកទៅនៅខាងក្រៅគឺធំបងប្អូនអានេះជាបាច់យឺតដៃតិចអូខេហើយគឺថាវាអាចដំណើរការបានយើងអាចផ្ញើជូនបងប្រុសបានណាអូខេហើយឥឡូវយើងត្រឡប់ទៅមើលយើងតនេះម្ដុំយើងត្រឡប់ទៅមើលក្នុងកតារបស់គេវិញគឺថាមានហើយនៅនោះមានស្លាបគូនេះជា USB-C សម្រាប់សាកមកត្រូវហើយនេះគឺជាខ្សែសម្រាប់តភ្ជាប់ពួកអីពួក model នេះគឺយើងអត់ប្រើ Wi-Fi ទៀតទេគឺយើងប្រើខ្សែនេះដល់ជាមួយនឹងdrone យើងផ្ទាល់តែម្ដងប្រចាំអត់កាន់ជាមួយ Wi-Fi តទៀតទេហើយសម្រាប់ខ្សែមួយទៀតគឺនៅក្នុងនេះបងប្អូននៅក្នុងនេះគឺវាមានលាយជាមួយនឹង joystick remote controller យើងនៅខាងក្រោមនេះគឺមានគូហើយនៅក្នុងនេះគឺថែមឲ្យគូទៀតអូខេពិសេសមែនទេហ្នឹងហើយបងប្អូនបើសិនជាបងប្អូនត្រូវការ M22s អាចតាក់ទងមកខាងបងប្អូនបានគឺតម្លៃជួនពិសេសមែនទេហើយជាមួយនឹង memory card ហើយនិង launch pad គឺមួយชุดបែបនេះអូខេអរគុណច្រើនបងប្អូនជាចុងក្រោយសូមអរគុណទៅដល់អតិថិជនទាំងអស់ដែលបានទស្សនានៅវីដេអូនេះបើសិនជាចង់បាន drone ដែលមានតម្លៃធូរថ្លៃនិងគុណភាពខ្ពស់អាចតាក់ទងមកកាន់ page Ec Drome Cambodia បានចំពោះតម្លៃគឺមានពិសេសគ្រប់ model drone ទាំងអស់ហើយបើសិនជាបងប្អូនចង់ទំនាក់ទំនងចង់មកទីតាំងផ្ទាល់អាចមកទីតាំងផ្ទាល់បងប្អូនបាននៅបរិយាភ្នំពេញថ្មីផ្លូវវិញស្រេងជាប់ស្តុបទូប្រូហើយនឹងអាចទំនាក់ទំនងតាមលេខទូរស័ព្ទ015 76 75 74និងខ្សែទៀត092 55 0061អរគុណបងប្អូនដែលបានចំណាយពេលទស្សនាវីដេអូមួយនេះសូមជូនពរបងប្អូនសុខភាពល្អនិងរកស៊ីមានបានអរគុណច្រើន